បាក់ដងហើយនឹងម្ដូលបាទម្ដូលស្បាតម្ដូលភ្លូបាទបាទសត្វតាំងខ្មែរបាទចូលតំបន់ព្រៃឡង់នេះក្នុងតំបន់ព្រៃឡង់អស់ព្រៃឈើទាំងអស់នេះសត្វតាំងខ្មែរបាទព្រោះតែមានការផ្លាស់ប្ដូរពីចំនួនមួយទៅចំនួនមួយការរស់នៅរបស់ជនជាតិក៏ត្រូវបានផ្លាស់ប្ដូរដើម្បីសម្របខ្លួនទៅតាមស្ថានភាពបច្ចុប្បន្នដែលតម្រូវឲ្យពួកគេឆ្លើយតបទៅតាមការរស់នៅតាមរបបថ្មីមួយខុសពីការរស់នៅតាមបែបប្រពៃណីយ៉ាងណាមិញជនជាតិដើមមួយក្រុមដែលយើងស្គាល់ថាជាជនជាតិគួយនៅតែរក្សាទំនៀមទម្លាប់និងប្រពៃណីរបស់ពួកគេអត់ថាយើងមិនមិនថាឲ្យតែយើងមិនថាពុជបោគេសេវើគេបលហូតគេអត់បាត់ទេបាទគួយគឺគួយទៅដែរចេះគួយច្បាស់របស់គេយើងមិនដូចដំតំបន់ព្រៃនោះខាងភូមិឡង់គួយលូតនិយាយទៅគួយសោះគេអត់បាត់បងទេ